លយណាកាន់តែធំប្អូនប្រុសសាលីកាន់តែសង្ហាហើយដាក់មួយបត់នេះកំពុងតែទទួលបាននៅការចាប់អារម្មណ៍យ៉ាងខ្លាំងត្រង់បាទសម្លេងរបស់ប្អូនព្រមទាំងរូបរាងសាលីបាទកាន់តែផ្លាស់ប្ដូរមែនទែនបងប្អូនជាទីគោរពរាប់អានបាទពីក្មេងម្នាក់ដែលលក់វត្ថុអនុស្សាវរីយ៍បាននៅក្នុងតំបន់ប្រាសាទបាទបុរាណខ្មែរយើងคล้ายទៅជាក្មេងមួយរូបដែលមានអត្តពលនឹងคล้ายទៅជាក្មេងមួយរូបដែលកំពុងតែផ្ទុះនៅការចាប់អារម្មណ៍យ៉ាងខ្លាំងអំពីសំណាក់មហាជនជីវិតសាលីគឺផ្លាស់ប្ដូរស្ទើរតែ360ដឺក្រេពាក់ព័ន្ធជាមួយនឹងបើការដែលសាលីត្រូវបានគេជួយត្រឹមតែមួយប្រព្រឹត្តភ្នែកតែប៉ុណ្ណោះនៅពេលដែលសាលីបានជួបជាមួយនឹងនារីបាជនជាតិម៉ាឡេស៊ីនោះសាលីគឺជាក្មេងប្រុសម្នាក់ដែលឧស្សាហ៍ព្យាយាមនឹងខិតខំប្រឹងប្រែងនៅក្នុងឆាកជីវិតរបស់គេយ៉ាងខ្លាំងជីវិតដែលធ្វើការផ្លាស់ប្ដូរបាស្ទើទាំងស្រុងនេះធ្វើឲ្យមហាជនជាច្រើនពិតជាមានការភ្ញាក់ផ្អើលយ៉ាងខ្លាំងដូច្នោះកុំឲ្យប្រិយមិត្តរបស់យើងរងចាំយូរសូមមេត្តាជួយ Subscribe និង Like ជឿជាក់ថាអ្នកប្រើប្រាស់បណ្ដាញទំនាក់ទំនងសង្គមទាំងអស់ច្បាស់ជាបានជ្រាបរួចយ៉ាស់ទៅហើយនឹងច្បាស់បំផុតអំពីកូមារ៉ាកម្ពុជាមួយរូបដែលមានឈ្មោះថាថុយសាលីដែលមានសមត្ថភាពពិសេសអាចនិយាយបានរហូតដល់15ភាសាធ្វើឲ្យផ្ទុះនូវភាពល្បីល្បាញយ៉ាងខ្លាំងទន្ទឹមនឹងនេះផងដែរដោយសារតែថុយសាលីមានវ័យឆ្លាតបាននឹងមានភាពវ័យឆ្លាតនឹងដងពីកំណើតនឹងមានទេពកោសល្យពិសេសនោះទីបំផុតរូគេក៏ត្រូវបានបញ្ជូនទៅសិក្សានៅសាលាដ៏ល្បីមួយនៅក្នុងប្រទេសចិនភ្លាមៗក្រោយពីការជួយឧបត្ថម្ភពីសាលាអន្តរជាតិមួយជាស្ដែងនៅពេលថ្មីៗនេះសាលីឡើងបើកម្មវិធីពេញចិត្តឬអត់ហើយបានបកស្រាយបទចម្រៀងជាភាសាចិនបាទមួយបទយ៉ាងពិរោះបាទទោះបីជាពេលនេះសំឡេងរបស់ប្អូនប្រុសសាលីហាក់បីដូចជាមានការប្រែប្រួលមកពីមនុស្សបាទក្មេងខ្លាចទៅជាមនុស្សវ័យបាទពេញវ័យនិងវ័យជំទង់ក៏ដោយក៏ប៉ុន្តែប្អូនមិនបានធ្វើឲ្យប្រិយមិត្តបាទខកចិត្តចំពោះចម្រៀងមួយបទរបស់ប្អូននេះឡើយបទចម្រៀងមួយបទរបស់សាលីដែលបកស្រាយជាភាសាចិននេះបាទកំពុងតែពិរោះហើយរំដំតែម្ដងបាទដូចជាព័ត៌មាននេះមានប៉ុណ្ណឹងដើម្បីទទួលបាននូវព័ត៌មានថ្មីៗបន្ថែមទៀតសូម Subscribe និង Like